rieb suu bong bon tang ok khnie ngai ni khim som banghai bong bon ampi vithi tver spai ka ngauk tralop chmuoy nang preng khchong chan na pe ni bong bon mok mer pi vithi tver nang kreung sam robos khnyom mien doy chea spai ka ngauk masau sop preng khchong tak si eu skor so nang khtum so chan chram cha chea nam bong khnyom mok kat spai ka ngauk chi mun san Bố spay cả ngáo phức nhóm căn bị chỉ bì bàm ní Chà nè bên ní spay rồi bọc nhóm ăn cắt rì đua hải đáy Nhóm chạp đam đã chân năng đam tặc ở bố đồng bay mọc sổ spay bên bà đón Chà nè bên ní nhóm chạm tặc cho từ khăn chân năng đồng bay đam ở bì bố Chà nè bên ní tặc rồi bọc nhóm ăn phú hát nhóm chạp đam đã spay chỗ ខ្ញុំចាប់ផ្ដើមចាក់ស្បៃដាក់ក្នុងកញ្ច្រែងចាស់ចំពោះស្បៃផងដែរគឺខ្ញុំស្រុះរយៈពេលតែ2នាទីទេចាមកតបពីខ្ញុំស្រុះស្បៃរួចរាល់ហើយខ្ញុំចាប់ផ្ដើមមកឆាវិញម្ដងចាដល់ចាក់ប្រេងចូលទៅក្នុងខ្ទះក្តៅមួយចាបន្តមកទៀតដាក់ខ្ទឹមសចិញ្ច្រាំចូល ខ្ញុំបំពងខ្ទឹមសឲ្យឡើងក្រហមនិងមានក្លិនឈ្ងុយល្អចាំនៅពេលនេះខ្ទឹមរបស់ខ្ញុំឡើងឈ្ងុយនិងមានពណ៌ប៉ុណ្ណេះហើយខ្ញុំចាប់ផ្ដើមដាក់ប្រេងខ្យងចូលចាក់ម្សៅស៊ុបស្ករសទៀងចូលតែម្ដងចាក់ខ្ញុំឆាគ្រឿងទាំងអស់នេះឲ្យបានចូលសព្វជាមួយនឹងគ្នាបានល្អចាក់នៅពេលនេះឃើញថាគ្រឿងរបស់ខ្ញុំបានចូលសព្វជាមួយនឹងគ្នាបានល្អហើយខ្ញុំចាប់ផ្ដើមចាក់ស្បៃចូលតែម្ដង ច្របល់ស្បៃឲ្យបានចូលសព្វជាមួយនឹងគ្រឿងចានៅពេលនេះឃើញថាស្បៃរបស់ខ្ញុំបានចូលសព្វជាមួយនឹងគ្រឿងបានល្អហើយជាចុងក្រោយខ្ញុំដួសដាក់ចានរួចជាការស្រេចបងប្អូន ចាំនៅពេលនេះស្បៃកងោកត្រឡប់ជាមួយនឹងប្រេងខ្យងរបស់នាងខ្ញុំក៏បានឆ្អិនរួចរាល់ហើយដែរអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនចាំជួបគ្នានៅវីដេអូក្រោយៗទៀត